បានយកយកគបរប្រមាណឡកស្ងីស្ងោបាបាន subscribe យកអំប្រណៃ channel គូបលេសិបូនកលោកសភាសកិត្រិតមន្តាកស្ងីកតាកញោត្រិកជោណៃឡារអាចាផូឡៃកលារៃបានពិនិបៀងយកកជិងឡង MP ជុងរ៉ាហុលហ្គាន់ឌីកតៃការៃកមីអាឌិនខនៀតស្ងីបកសុព្រីមគូតកលាពិនសង្ហេយកកជិងរ៉ៃឈុងប៉តុកជុងកកាសេរីណាសូរ៉ាត់ហ្គុជរ៉ាតកបារៃបូនហាប់ឈុងប៉តុកណាកបិនតាអាសណេមគិនធីបាត់កតៃកដៃហាឡរកជិងឆាក់មូដុយជុងរ៉ាហុលហ្គាន់ឌីបអ៊ុក្រែនបញ្ចាក់ពូរ៉ាំយកគីចាច់មូឌីកហុគុមជុងកលោកសភាស្គិតរៀតកមីមន្តាកស្ងីហកបាឡាវេងណូយកជីងពិនដូយោរ៉ាហុលហ្គាន់ឌីគុមុតខតឆាលោកសភាកតេកខូបរកលាអាយជីងកមែនបាត់កលាដុនកជីងយ៉ាលេកមែនហាអូហ្វីសជុងកតេកសេងហាដលី